ព្រៃមិត្តជាទីមេត្រីកូនជោគជ័យតែងមានវត្តមានម្ដាយយកឈ្នះបែលហ្សិកភ្លាមហាគីមីបាទរត់ទៅសម្ដៅថាថ្ងាស់អ្នកម្ដាយកក់ក្ដៅបំផុតបាទមកការពីយប់ថ្ងៃទី 27 ខែវិច្ឆិកាពីព័ន្ធម្ភៃពីកន្លងទៅមកក្រុមបាល់ទាត់ម៉ារ៉ុកបានយកឈ្នះក្រុមបែលហ្សិកជាមួយនឹងលទ្ធផលពីសូនមកក្នុងព្រឹត្តិការណ៍បាល់ទាត់ពិភពលោក FIFA World Cup 2022នៅឯកីឡដ្ឋានក្នុងប្រទេសកាតាបាទមកក្រោយអាជ្ញាកណ្ដាលផ្លុំកញ្ចែបានចប់ការប្រកួតម៉ារ៉ុកបានយកឈ្នះក្រុមបែលហ្សិកគេសង្កេតឃើញកីឡាករជម្រើសជាតិម៉ារ៉ុកហាគីមីបានរត់សម្ដៅទៅកាន់អ្នកម្ដាយដ៏មានគុណរបស់ខ្លួនឲ្យឲ្យខ្លួនទៅកាន់អ្នកម្ដាយនឹងបានថើបថ្ងាស់អ្នកម្ដាយរបស់ខ្លួនប្រកបដោយភាពកក់ក្ដៅបំផុតបាទមកតាមរយៈសកម្មភាពនេះសារព័ត៌មានកីឡាបរទេសមួយបានចុះផ្សាយបាទនៅទឹកចិត្តដល់កតញ្ញូតាធររបស់កីឡាករខាងលើជាអារម្មណ៍បាទមនោសញ្ចេតនាដ៏កក់ក្ដៅនិងគួរឲ្យស្ងើចសរសើរជាទីបំផុតបាទ បាទអរគុណសម្រាប់ការចូលរួមទស្សនារបស់ប្រិយមិត្តពុកម៉ែបងប្អូនបាទសម្រាប់អត្ថបទនេះបាទបញ្ចប់ត្រឹមតែប៉ុណ្ណឹងបាទសូមជម្រាបលាជួបគ្នានៅវីដេអូក្រោយៗទៀតបាទ